ឲ្យមានការគុំគួនគ្នាឥឡូវចូលដល់រឿងមួយទៀតខ្ញុំបានផ្សាយអំពីរឿងបំណុលលោកហ៊ុនសែនពេលដែលគាត់មកទីក្រុងញូវយ៉កគាត់បាននិយាយថាពួកពលរដ្ឋអាមេរិកហ្នឹងវាជំពាក់បំណុលដោយសារអាមេរិកហ្នឹងមានបំណុលរហូតទៅដល់21ត្រីលីយ៉ុនដុល្លារណា21ពាន់លានបិលីយ៉ុនណាដែលចែកស្មើលើចំនួនប្រជាជនក្នុងសហរដ្ឋអាមេរិកតាមរបាយការណ៍របស់នាលិកាបំណុលគឺអាមេរិកាំងមនុស្សនៅក្នុងស្រុកអាមេរិកទាំងខ្ញុំទាំងអីហ្នឹងចំពាក់ជិត70,000ដុល្លាររងបំណុលបំណុលហ្នឹងមកលើស្មាពួកខ្ញុំជាពលរដ្ឋហ្នឹងវាជិត70,000ប៉ុន្តែអ្វីដែលលោកហ៊ុនសែនគាត់និយាយនេះគាត់ក៏មិនបាននិយាយថាតើខ្មែរម្នាក់ម្នាក់ត្រូវរងបំណុលដែលគាត់ខ្ចីតាំងពីគាត់នៅជាសាធារណរដ្ឋប្រជាមានិតកម្ពុជារហូតដល់ឥឡូវនេះ25ឆ្នាំថែមទៀតនេះមិនដឹងជាបំណុលអធិបតេយ្យនៃប្រទេសកម្ពុជាចំនួនប្រមាណពិតប្រាកដទេអញ្ចឹងមានការប៉ាន់ស្មានខ្លះថាខ្មែរយើងជាពាក់គេ20,000លានរហូតទៅដល់50,000លានអញ្ចឹងខ្ញុំក៏បានសរសេរថាក្នុង1,000លានដុល្លារនៃបំណុលខ្មែរម្នាក់ម្នាក់ឬក៏ប្រជាជននៅក្នុងប្រទេសកម្ពុជាដែលរស់នៅអចិន្ត្រៃយ៍ត្រូវជំពាក់គេ62ដុល្លារ50សេនដូច្នេះបើបំណុលនោះវាប៉ោងឡើងទៅដល់50,000លានដុល្លារ50 billion dollars ខ្មែរម្នាក់ម្នាក់ត្រូវជំពាក់គេ3125ដុល្លារហើយប្រាក់ចំណូលខ្មែរណាប្រាក់ចំណូលខ្មែរជាមធ្យមប្រមាណយើងយកតែចែកមើលទៅថាតើខ្មែរត្រូវជំពាក់ហើយត្រូវសងយ៉ាងម៉េចណាហើយបន្ទាប់មកទៀតត្រូវដឹងអំពីធនធានគេហៅថាធនធានតម្កល់នៃប្រទេសកម្ពុជានិងធនធានតម្កល់នៃសហរដ្ឋអាមេរិកអញ្ចឹងយើងកុំសើចកុំយំសហរដ្ឋអាមេរិកណាយើងត្រូវប្រយ័ត្នខ្លួនយើងពេលភរិយាខ្ញុំគាត់និយាយអំពីនរណាជាពាក់គេខ្ញុំប្រាប់ថាអូនអើយគាត់ដឹងទៅយើងគ្មានពេលវិភាគអ្នកដតីជាពាក់ទេបំណុលនៅលើស្មាយើងមួយលានណាអូនគេជាពាក់បានឲ្យគេជាពាក់ទៅណាអញ្ចឹងខ្ញុំក៏ចង់ជំរាបលោកហ៊ុនសែនដែរថាកុំសូវភ័យរឿងអាមេរិកជាពាក់ត្រូវខ្វាយខ្វល់អំពីខ្មែរជាពាក់ខ្ញុំនិយាយខុសទៅបងប្អូនខ្ញុំប្រាប់ភរិយាខ្ញុំអូនអើយគេជាពាក់លុយប្រមាណក៏ដោយអូនឲ្យតែធនាគារឬក៏អ្នកឲ្យខ្ចីលុយនឹងគេឲ្យខ្ចីអានឹងរឿងរបស់គេទេអូនណាតែរឿងដែលយើងភ័យជាងគេនេះបំណុលនៅលើស្មាយើងឯងតែយើងដោះស្រាយយ៉ាងម៉េចបើបំណុលនឹងយើងដោះស្រាយបានយើងអរគុណព្រះជាម្ចាស់ដោយសារយើងដោះស្រាយបានពីព្រោះយើងជាពាក់គេទៅដល់មួយលានខ្ញុំជាពាក់គេជាងមួយលានណាបងប្អូនអូខេអញ្ចឹងខ្ញុំត្រូវគិតហៅប៉ៅខ្ញុំហើយនឹងកម្លាំងខ្ញុំបងសងបំណុលគេណាខ្ញុំមិនគិតរឿងអាមេរិកាំងជាពាក់នោះទេអាមេរិកាំងជាពាក់ជាពាក់ដូចគ្នាឥឡូវខ្ញុំជាពាក់គេ70,000បូកនឹងមួយលានវាមួយលាន70,000ណាណាកម្ពុជាអ្នកដឹកនាំកម្ពុជាអ្នកដឹកនាំប្រទេសកម្ពុជាដោយសម្ដេចហ៊ុនសែនគួរណាស់តែគិតរឿងជាពាក់គេពេលព្រោះកូនចៅលោកតាហ៊ុនសែនហើយនិងកូនចៅ
បោះខ្មែរដតីទាំង16លានអ្នកហ្នឹងសងគេជាឋានៈដឹកនាំកុំគិតរឿងគេលិខោលហៃគូតអើបើឃើញក៏ប្រាប់គេខ្លះទៅប៉ុន្តែកុំឲ្យគិតរឿងលហៃគូតគេសោកចិត្តលហៃគូតហើយរឿងយើងនេះត្រូវគិតរឿងយើងតែតើស្រុកយើងយ៉ាងម៉េចអញ្ចឹងហើយបានជាខ្ញុំតែនិយាយថាខ្មែរយើងមានអាទម្លាប់មួយដែរសម័យនរោត្តមរណរដ្ឋក៏ថាំងនៅក្រុងទីក្រុងញូវយ៉កពេលខ្ញុំចាស់ពេលខ្ញុំទៅធ្វើទស្សនកិច្ចនៅទីក្រុងញូវយ៉កចាស់ខ្ញុំជម្រាបលោកឲ្យបានយល់ចាស់ខ្ញុំមិនសូវហ៊ានដើរទេនៅក្នុងទីក្រុងញូវយ៉ករ៉ានរិតក៏និយាយចឹងណាគាត់ថានៅតុងទីក្រុងញូវយ៉កក៏ខ្លាចណាស់ពីពួកចោរច្រើនគាត់ចង់ប្រាប់ថានៅក្នុងប្រទេសកម្ពុជាអត់មានបញ្ហាចោរដល់ប៉ុណ្ណឹងទេណាជំនាន់រ៉ានរិតក៏និយាយចឹងអឺដល់ហើយខ្មែរដតីចូលចិត្តនិយាយថាគេដែរណាដូចជាក្មេងជេរគ្នានៅក្នុងថ្នាក់ពីដើមណាកាលណាខឹងគ្នាក៏ដូចម៉ែឯងអាមួយទៀតហាមាត់ដូចម៉ែឯងដែរកូនមិនចោលហើយក៏កូនមិនចោលដែរកូនមានសភឹងហើយកូនមានសភឹងដែរខ្មែរយើងប្រកែកជាងគេបំផុតគឺរឿងដែរតែអត់ដែលគិតខ្លួនឯងទេអញដែរហើយអត់លុយអញអត់លុយដែរហើយលេងលបែងអញលេងលបែងដែរហើយពុកក៏លុយអញពុកក៏លុយដែរហើយចាញ់អញក៏ចាញ់ដែរហើយអាក្រក់អញក៏អាក្រក់ដែរខ្មែរតិចណាស់យកគំនិតមួយថាអាដែរហ្នឹងវាជាបរិមាណទេសំខាន់ជាងគេឲ្យវាគ្រាន់បើជាងដែរណាខ្មែរចូលចិត្តឲ្យតែដែរណាខ្មែរចង់បានតែដែរចំណែកខ្ញុំបបួលខ្មែរឲ្យហួសពាកដែរណាគេរៀនបានសញ្ញាបត្រដុកទ័រណាអញចង់ដុកទ័រដែរប៉ុន្តែវាអត់លុយវាអត់លុយយល់ទេបើវាអត់លុយរៀនតែបញ្ញាបានហើយរើសយកមុខវិជ្ជាណាមួយដែលរកការងារធ្វើកូនស្រីខ្ញុំមួយគេថាគេចង់ធ្វើដុកទ័រដែរខ្ញុំថាដុកទ័រដែរតើដើរខ្លួនឯងពីពុំមួយឆ្នាំ30000ទៅ50000អាណាមានលុយ3-10ឆ្នាំណាវាយស្មើយ៉ាងតិច50000ក្នុងមួយឆ្នាំគុណនឹង13ឆ្នាំខ្ញុំងាប់ទៅវិញកើតក៏មិនអាចរកលុយនឹងទៅឲ្យរៀនដុកទ័រដែរទេខ្ញុំចង់រៀនបើចង់រៀនតលយកអាហារូបករណ៍ហើយដូចម្ដេចបានអត់បានអាហារូបករណ៍ព្រោះរៀនអត់ប្រកែអញ្ចឹងត្រូវខំរៀនឲ្យប្រកែដើម្បីបានអាហារូបករណ៍ខ្លះម៉ែឪជួយ50000មួយឆ្នាំឬ30000មួយឆ្នាំបាន8-9ឆ្នាំអា3-4ឆ្នាំក្រោយត្រូវតែរកអាហារូបករណ៍ណាហើយនៅក្នុងប្រទេសកម្ពុជាប្រទេសកម្ពុជាអាហារូបករណ៍វាស្រួលនៅស្រុកអាមេរិកមុខវិជ្ជាដូចជាវិជ្ជបណ្ឌិតអីអីនោះមិនងាយរកអាហារូបករណ៍ទេណាអើបើតារៀនយកសញ្ញាបត្រតាត់ខ្យល់អាហ្នឹងអាហារូបករណ៍មិនខ្វះទេនៅអាមេរិកនោះនៅអាមេរិកហ្នឹងវាសម្បូរអាហារូបករណ៍សម្រាប់សញ្ញាបត្រស្មាតូខ្ញុំប្រើពាក្យថាយកទៅកាត់អាចអាហ្នឹងសម្បូរណាស់ណាហើយការចូលរៀនខាងវិជ្ជាសាស្ត្រនៅក្នុងសហរដ្ឋអាមេរិកនេះគ្រាន់តែប្រឡងចូលសាកលវិទ្យាល័យវិជ្ជាសាស្ត្រតើតើជាប់ពិន្ទុ MCAT ច្រើនណាស់ខ្លាំងណាស់បានចូលបានបើមិនចឹងទេសាកលវិទ្យាល័យគេអត់ឲ្យចូលទេអញ្ចឹងកាលណាយើងចង់ដែរណាយើងរៀន8-9ឆ្នាំយើងតម្លាក់ចោលដឹងខាតលុយម៉ែឪអស់ប្រហែលទេណាអញ្ចឹងខ្ញុំអត់ស៊ីចូលរឿងដែរហ្នឹងទេខ្ញុំប្រាប់កូនខ្ញុំ
ខ្ញុំប្រាប់កូនខ្ញុំអត់មានពាក្យដែរទេវើយគេរៀនវិស្វករខ្ញុំសុំរៀនវិស្វករដែរប៉ុន្តែកាលតែឯងនៅក្នុងកម្មាឋានឯងអត់រៀនម៉ាត់ឯងអត់រៀនគណិតសាស្ត្រឯងចូលចិត្តនិពន្ធហើយដល់ពេលឯងធំឯងថាឯងចង់ធ្វើវិស្វករអាណាគេយកឯងឯងប្រឡងមិនជាប់បើឯងចូលចិត្តតែនិពន្ធនោះអត់រៀនគណិតសាស្ត្រនោះយល់ទេនៅឆ្នាំនេះត្រូវរើសមុខវិជ្ជាណាបន្តមកទៀតហ្នឹងខ្ញុំទៅរៀនខ្ញុំអត់ធ្វើការបានទេអើបើឯងអត់ធ្វើការបានទេអាហ្នឹងនឹងធ្វើម៉េចទៅវិញពេលពោកាលអញរៀនអញធ្វើការហើយអញរៀនចប់ខ្លះដែរអញអត់មានបងលុយមួយរៀលឯងឯងលេងសិតតែមួយក្រេឌីត580ចឹងអាណាមានលុយឲ្យដឹងទេមួយក្រេឌីតនៅក្នុង University សុកអាមេរិកអា University ល្អ580បងប្អូនណាហើយ Bachelor Degree ត្រូវការជាង100ក្រេឌីតណាយើងគិតមើលមើលណាសប្តាហ៍នេះគ្រាន់តែបំណុលនិស្សិតណាដែលទៅរៀននៅក្នុងសហរដ្ឋអាមេរិកចេញធ្វើការសឹងតែ30ឆ្នាំសងមិនរួចណា30ឆ្នាំសងបំណុលសាលាអត់រួចទេណាហើយអញ្ចឹងកើតមកមិនងប់ហ៎ណាពិបាកណាស់ណាស្រុកអាមេរិកមិនមែនស្រួលដូចស្រុកខ្មែរស្រុកខ្មែរស្អីក៏អាហារូបករណ៍ដែរណាអញ្ចឹងឲ្យបានខ្ញុំចេះតែនិយាយឲ្យនិយាយទៀតថាស្រុកខ្មែរអូយមាសប្រាក់បងប្អូនឈប់ឈ្លោះគ្នាទៅណាអញ្ចឹងវិលមកវិញអ្វីដែលភ័យព្រួយគឺកម្ពុជាហើយនឹងមេដឹកនាំកម្ពុជាត្រូវភ័យព្រួយចំពោះប្រទេសជាតិខ្លួនកុំទៅខ្វល់កុំទៅខ្វល់រឿងអាមេរិកវាប្រកាសងាប់ទៅណាងាប់ទៅងាប់ទាំងខ្ញុំទៀតខ្ញុំមិនភ័យផងលោកហ៊ុនសែនអត់មានត្រូវការ20ព្រួយរឿងអាមេរិកជាពាក់លុយគេទេ70,000ណាខ្ញុំមកលាស់តពងក៏សងបានដែរខ្ញុំជាពាក់គេជាង1,000,000ណាអតីតក្រោយនេះខែក្រោយនេះនៅចុងខែនេះខ្ញុំត្រូវសញ្ញេយកផ្ទះមួយ300,000ជាពាក់គេទៀតយកមកធ្វើអីយកមកឲ្យកូននៅឲ្យកូនរៀនសំរៀនបង់ណាផ្ទះខ្ញុំទំកំងគេឲ្យគេសាងសង់គេសង់មិនទាន់ហើយផង300,000ណាពោលវាជា good debt មានន័យថាវាជាបំណុលល្អខ្ញុំធ្វើវិនិយោគលើបំណុលល្អប៉ុន្តែខ្ញុំអត់មានត្រូវការផ្ទះសបៃទេស្មាតោះមានតែកាតេលមួយហើយមុងក៏ខ្ញុំសក់ចិត្តដែរអញ្ចឹងណាអញ្ចឹងខ្ញុំអត់មានគិតអីទេខ្ញុំគិតតែខ្លួនខ្ញុំឯងអ្នកដតីខ្ញុំអត់សើចយំគេទេបើគេមានទុក្ខវេទនាដោយសារបំណុលអានឹងខ្ញុំមិនណិតគេតែបើឲ្យខ្ញុំទៅខ្វល់ខ្វាយថាគេជាពាក់ប្រមាណណាអានឹងរឿងរបស់គេប្រទេសកម្ពុជាគិតគូយ៉ាងម៉េចឧទាហរណ៍ដូចរាជការហ៊ុនសែនអញ្ចឹងគិតគូយ៉ាងម៉េចឲ្យថវិកានឹងឈប់កាត់បន្ថយកម្ចីទៅប៉ុន្តែឥឡូវខ្ចីចោលដំណាយខ្ចីសពខ្ចីគ្រប់ខ្ចីគ្មានឈប់ទេហើយបងប្អូនដឹងទេ consumer credit នៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃកំពុងតែឈានចូលដល់ដំណាក់កាលគ្រោះថ្នាក់បងប្អូនដឹងទេបងប្អូនដឹងទេនៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃកម្ចីមីក្រូហិរញ្ញវត្ថុនិងកម្ចីឆ្លងប្រព័ន្ធណាកំពុងតែឈានទៅដល់ចំណុចមួយដែលប្រជាជនខ្មែរណាដែលប្រជាជនខ្មែរកំពុងតែចងកខ្លួនដោយសារបំណុលណាមិនមែនគ្រាន់តែរាជការជាពាក់បំណុលគេទេណាប្រជាជនខ្មែរជាពាក់បំណុលគេណាណាដូចជាឧទាហរណ៍ថវិកាមីក្រូក្រេឌីតដើម្បីខ្ចីលុយយករៀបការអូយម៉ែអាយម៉ែគ្រាន់តែចង់ធ្វើគ្នាសោះហ្នឹងណា
សែនព្រេនអីល្មមល្មមអត់បានទេព្រោះចង់ការនៅកោះពេជ្រដូច្នេះត្រូវទៅខ្ចីមៃក្រូអិនទៀនយកលុយមកការអាខ្លះអន្តឹមសឹកពីបួសមកមិនទាន់ទាំងដោះសក់វែងដូចខ្ញុំផងហេអួតទៀតណាអួតទៀតថាសក់ឯងមានណាមិនទាន់ទាំងចេះទៅអីផងសឹកតែពីបួសមកគេហៅអន្តិតអន្តិតណាស្រាប់ទៅខ្ចីលុយគេយកមកការពាក់គេមុនកើតកូនយើងគិតមើលមកអានឹងត្រូវដឹងណាបាទអានឹងយើងគិតខ្លួនយើងណាយើងគិតខ្លួនយើងអញ្ចឹងហើយបានជាខ្ញុំសរសេរ post ផ្សាយ